អំបិលកម្ពុជាកំពុងប្រឈមនឹងបញ្ហាទីផ្សារផលិតផលអំបិលធម្មជាតិរបស់កម្ពុជានៅក្នុងខេត្តកំពតកែបពេលនេះកំពុងតែប្រឈមមុខចំពោះបញ្ហាខ្វះទីផ្សារខណៈដែលមានការប្រកួតប្រជែងខ្លាំងជាមួយអំបិលរ៉ែដែលនាំចូលពីក្រៅប្រទេសកំពុងវាលុកដណ្ដើមទីផ្សាររហូតដល់ទៅ 60% ឯណោះការបាត់បង់ទីផ្សារដ៏ធំនេះបានធ្វើឲ្យអ្នកផលិតអំបិលមានការព្រួយបារម្ភយ៉ាងខ្លាំងឡើងពីការដួលរលំមុខរបរនិងឈានទៅធ្វើឲ្យប៉ះពាល់ដល់មនុស្សប្រមាណជា 4,500 នាក់ដែលជាអ្នកផលិតអំបិលនិងគ្រួសាររបស់ពួកគេលោកប៊ុនបារាំងប្រធានសហគមន៍អ្នកផលិតអំបិលបានមានប្រសាសន៍ថានៅក្នុងឆ្នាំ2015នេះអំបិលនាំចូលពីប្រទេសក្រៅបានវិលលុកចូលទីផ្សារអំបិលនៅក្នុងប្រទេសកម្ពុជាប្រមាណជា 60% ចំណែកអំបិលផលិតក្នុងស្រុកលក់ចូលក្នុងទីផ្សារបានត្រឹមតែ 40% ប៉ុណ្ណោះលោកបានបន្តទៀតថាមូលហេតុដែលអំបិលនាំចូលពីប្រទេសជិតខាងមានលទ្ធភាពវិលលុកទីផ្សារបានគឺដោយសារមានតម្លៃថោកនិងសមត់ដោយសារការប្រើសារធាតុសំយោគចំណែកអំបិលផលិតក្នុងស្រុកគឺផលិតតាមបែបធម្មជាតិសុទ្ធសាធដោយគ្មានប្រើសារធាតុគីមីដើម្បីសំយោគនោះទេចំណែកលោកជឿហើយម្ចាស់ស្រែអំបិលនៅក្នុងស្រុកកំពង់ត្រាចបានត្អូញត្អែរថាផលិតផលអំបិលរបស់លោកនៅពេលនេះគ្មានទីផ្សារទេគឺសល់ពេញឃ្លាំងលោកថាក្នុងឆ្នាំ2015នេះអំបិលផលិតផលអំបិលរបស់លោកលក់បានតែប្រមាណជា 10% ប៉ុណ្ណោះហើយជាមួយគ្នានេះលោកជឿហើយបានអំពាវនាវឲ្យរដ្ឋាភិបាលជួយដល់អ្នកផលិតអំបិលតាមរយៈការបន្ធូរបន្ថយពន្ធដល់អ្នកស្រែអំបិលព្រោះអ្នកផលិតអំបិលក៏ដូចជាអ្នកស្រែផលិតស្រូវដែរបាទសូមស្ដាប់នៅការសម្ភាសន៍របស់លោកជីវហូតដូចតទៅបាទនំពណ៌រដ្ឋាភិបាលជួយទប់ស្កាត់អំបិលនាំចូលពីក្រៅប្រទេសហើយជួយកាត់បន្ថយពន្ធដែលថាវាកាត់បន្ថយពន្ធទៅឲ្យមកផ្ទៀបមកហើយរកទីផ្សារតែប៉ុណ្ណឹងបាទបាទដូចគ្នាដែរម្ចាស់ស្រែអំបិលនៅស្រុកកំពង់ត្រាចក៏បានអំពាវនាវសូមឲ្យប្រជាពលរដ្ឋងាកមកប្រើប្រាស់ផលិតផលអំបិលក្នុងស្រុកដែលជាអំបិលធម្មជាតិដែលមានគុណភាពខុសពីអំបិលនាំចូលដែលជាអំបិលផលិតពីរ៉ែក្នុងដីបើតាមសហគមន៍អ្នកផលិតអំបិលបានដឹងថាក្នុងឆ្នាំ2014បរិមាណអំបិលដែលនៅសល់មានប្រមាណជា 100,000 តោនហើយគិតមកដល់ខែមិថុនាឆ្នាំ2015នេះបរិមាណអំបិលដែលនៅសល់មិនអាចលក់ចេញបានទេមានរហូតដល់ទៅប្រមាណជា 200,000 តោនតាក់ទងបញ្ហានេះលោកសុកកឹមជឿនប្រធានមន្ត្រីឧស្សាហកម្មនិងសិប្បកម្មខេត្តកំពតបានមានប្រសាសន៍ថាក្រសួងឧស្សាហកម្មនិងសិប្បកម្មបានធ្វើលិខិតទៅក្រសួងពាណិជ្ជកម្មដើម្បីទប់ស្កាត់ការនាំចូលអំបិលដែលគ្មានជាតិអ៊ីយ៉ូតតាមអនុក្រឹត្យលេខ69ព្រោះថាអំបិលដែលគ្មានជាតិអ៊ីយ៉ូតមិនអាចបរិភោគបានទេគឺសម្រាប់តែបម្រើលើវិស័យផ្សេងៗប៉ុណ្ណោះចំណែកលោកទៀនប្រធានមន្ត្រីពាណិជ្ជកម្មខេត្តកំពតបានថ្លែងថាលោកបានធ្វើរបាយការណ៍ពីបញ្ហាកង្វះទីផ្សារអំបិលនេះទៅក្រសួងពាណិជ្ជកម្មរួចហើយចំពោះប្រធានការរបស់ក្រសួងពាណិជ្ជកម្មយ៉ាងណានោះលោកពុំទាន់បានដឹងដល់ឡើយទេបាទលោកជាកំសាន្តអសិរ័តបាទឃើញថាសូមនាំបងប្អូនយើងណាជួយលើកដំកើងបាទផលិតផលអំបិលមានរាប់រយឆ្នាំហើយបាទបាទខេត្តអំបិលខេត្តគ្រឿងសមុទ្រណាបាទខេត្តកំពតខេត្តកែបនេះគឺថាជាខេត្តដែលផលិតអំបិលហើយ sponsor មកគ្រប់ទូទាំងប្រទេសយើងបាទចែកចាយបាទប៉ុន្តែបើគាត់ដួលខ្សែធននឹងដួលទៅបាត់ទៅចឹងចូលពីក្រៅវិញគឺថាប្រជាពលរដ្ឋកម្មកររបស់យើង 4,500 នាក់ដែលរស់សារការងារផលិតអំបិលនោះគឺជាបន្ទុកដល់រដ្ឋាភិបាលទៀតណាបាទឥឡូវមានអ្នកឈប់ច្រើនចា៎បាទត្រូវកោះអីហ្នឹងក៏មានអ្នកខ្លះឈប់ច្រើនដែរលោកអត់ចេញម្ចាស់គាត់មានលុយណាទុកប្រាក់ខែរួចចា៎បាទចឹងទេការសំណងពួររបស់លោកជីវហួយក៏ដូចជាកម្មវិធីយើងក៏គឺថាគំនិតឲ្យម្ចាស់សក់យើងនោះ
ចាបាទម្ចាស់ផលិតអំបិលក្នុងស្រុកយើងគឺរស់ទៅគឺថាផលិតផលរបស់បងប្អូនយើងនឹងជាកម្មករជាកម្មការនីជាកូនចៅជាអ្នកស្រុកយើងហ្នឹងបាទរស់ហើយគាត់ធូបថយពុនដូចគាត់សំណពោដែរអានឹងគឺតាមវត្តភាពទៅបាទហើយធូបថ្លៃទេអត់មានថ្លៃទេបាទហើយពួកគេគេចេះធ្វើអបសរមកល្អបានពួកគេគេលេងខ្វល់គេថានាំចូលឲ្យប្រទេសនឹងប្រើតាមិនប្រជាជនគេប្រើទេបាទបើគាត់ទៅជាម្ចាស់ស្រុកដូចគ្នាប្រជាជនខ្មែរដូចគ្នាគាត់គិតពីគុណភាពគុណប្រយោជន៍ដល់អ្នកប្រើបាទគាត់គិតពីអ្វីអ្វីដែលល្អប្រយោជន៍ហើយគេគាត់ថាឥឡូវអំបិលសល់រាប់ម៉ឺនតោនក្នុងមួយឆ្នាំមួយឆ្នាំហើយតើសល់មួយឆ្នាំ20ម៉ឺនតោនទៀតចាគាត់បិទទ្វារបាទចាថាឥឡូវមានអ្នកបិទទ្វារច្រើន